មកទៀតហើយបងប្អូនគឺមកឆ្លើយតបនៅសំណូមពររបស់បងអូនស្រីសុកអាងចាដែលគាត់សំណូមពរមកកាន់ខ្ញុំមកជួយបង្ហាញពីរបៀបនៃការកាត់ម៉ូដដៃអាវមួយនេះដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមបងប្អូនចូលទៅចុច like ចុច share ចុច follow page Facebook ក៏ដូចជា TikTok ព្រមទាំងជួយចុច subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងដែលមានឈ្មោះថា Real Moneyចាសម្រាប់ម៉ូដអាវមួយនេះផងដែរគឺបងអូនស្រីគាត់សុំឲ្យខ្ញុំបង្ហាញជូនពីម៉ូដដៃអាវទេចាអញ្ចឹងខ្ញុំធ្វើការបង្ហាញជូនពីរបៀបកាត់តែត្រឹមកលៈចង្កេះនេះឡើងលើបងប្អូនណាចាឥឡូវមកធ្វើការកាត់ទាំងមុខទាំងអស់គ្នាចាដែលជាដំបូងយើងធ្វើការចុះសម្រងអាវរបស់យើងចាសម្រងអាវត្រឹមចង្កេះគឺសម្រង40ចាត្រឹមនេះ40បន្ទាប់មកយើងចុះស្មើមុខរបស់យើង10លេខសម្រងទ្រូង23ហើយខាងក្រោមនេះគឺជាសម្រងចង្កេះឬក៏សម្រងរាងរបស់យើងដែលមានសម្រង40ចាបន្ទាប់មកយើងធ្វើការគូសបន្តត្រង់មកបន្តស្មើលើបន្តស្មើមុខនិងបន្តសម្រងទ្រូងបន្តមកទៀតយើងធ្វើការចូលជីបរបស់យើងចាហើយជីបរបស់យើងគឺ8លេខកន្លះជីបខាងក្រោមគឺ7លេខកន្លះបន្ទាប់មកយើងធ្វើការដាក់ឈៀករបស់យើងដើម្បីគូសភ្ជាប់ជីបចាដល់យើងដាក់ចំណុចលេខ3ចានេះលេខ3ត្រឹមនេះគឺដាក់ឲ្យចំបន្ទាត់សម្រងដោះចាបន្ទាប់មកយើងធ្វើការគូសភ្ជាប់មកហើយយើងគូសឡើងទៅលើពីបន្ទាត់សម្រងដោះនេះឡើងទៅលើ3លេខយើងវាស់ពីសម្រងដោះចុះក្រោម3លេខដូចគ្នាបន្ទាប់មកយើងធ្វើការចូលជីប3លេខកន្លះហើយយើងគូសភ្ជាប់ពី3លេខកន្លះនេះមកកន្លែង3លេខខាងលើនេះចាបន្តមកទៀតយើងត្រូវវាស់ពីបន្ទាត់សម្រងទ្រូងនេះឡើងមកលើ11លេខបន្ទាប់មកយើងត្រូវវាស់ពីចំណុចនេះទៅមុខ11លេខដូចគ្នាកន្លែងនេះបងប្អូនឆ្លាញ់10លេខក៏បាន9លេខក៏បានតាមចិត្តបងប្អូនឆ្លាញ់ណាបងប្អូនណាបើបងប្អូនចង់ឲ្យជីបនឹងវាងាកទៅគៀនបងប្អូនយក11លេខទៅចាកន្លែងនេះខ្ញុំយក11លេខបន្ទាប់មកយើងគូសភ្ជាប់ពី11លេខចុះមកចំណុចមួយនេះបន្ទាប់មកទៀតយើងធ្វើការចូលកតងដោះរបស់យើងចូលជីបកតងដោះរបស់យើង6លេខហើយយើងគូសភ្ជាប់ពី6លេខមកចំណុចមួយនេះបន្ទាប់មកយើងវាស់ពីចំណុចនេះចំណុចមួយនេះមកចំណុចមួយនេះឲ្យស្មើគ្នាទៅនឹងចំណុចមួយនេះដល់ចំណុចមួយនេះចាអញ្ចឹងយើងមកវាស់មើលតើមានប្រវែងប៉ុណ្ណាចាគឺ8លេខកន្លះអញ្ចឹងយើងប្រវត្តិឈៀកយើងទៅខាងនោះ8លេខកន្លះដូចគ្នាបន្ទាប់មកទៀតយើងមករកសម្រងដាំទ្រូងរបស់យើងចាសម្រងឃ្លៀករបស់យើងដល់យើងយកទំហំទ្រូងចែកនឹង4គឺ86ចែកនឹង4បាន21កន្លះអញ្ចឹងយើងវាស់ពីបន្ទាត់នេះចុះមកក្រោម21កន្លះមកសម្រាប់ខ្ញុំកន្លែងនេះគឺខ្ញុំយកតែ21ទេសម្រងឃ្លៀកគឺត្រឹមនេះបន្ទាប់មកយើងធ្វើការគូសបន្តត្រង់មួយ ហ
បន្តមកទៀតយើងមករកទំហំទ្រុងដោយទំហំទ្រុងរបស់យើងគឺ86ចែកនឹង4បូកនឹង2ចាបាន23កន្លះទំហំចង្កេះ70ចែកនឹង4បូកនឹង5 22កន្លះតមកយើងធ្វើការគូសភ្ជាប់មកបន្តមកទៀតយើងមកមើលខាងលើយើងវិញម្ដងចាសម្រាប់ស្មាមុខរបស់ខ្ញុំគឺ14 28ចែកនឹង2ស្មើ14ចាអញ្ចឹងយើងវាស់មកពីប្រវែងនេះមកប្រវែងនេះឲ្យស្មើនឹង14ចាអញ្ចឹងអានេះយើងយក11ហើយពីចំណុចនេះមកចំណុចនេះ11អញ្ចឹងយើងយក14ដល់11ចេញគឺនៅសល់3សល់3យើងវាស់ពីចំណុចនេះទៅមុខ3លេខតមកយើងដាក់បន្ទាត់របស់យើងឲ្យកែងបែបនេះមកកែងបានន័យថាបន្ទាត់តឹងនេះរត់ឲ្យចំបន្ទាត់ត្រង់មួយនេះក៏បានមួយនេះក៏បានឲ្យតែជាបន្ទាត់ត្រង់ដូចគ្នាចាអញ្ចឹងយើងនឹងបានបន្ទាត់ត្រង់ទៅលើមួយចារួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើមយកបន្ទាត់កោងរបស់យើងដើម្បីធ្វើការខ្វៀលក្លៀកចារួចរាល់ហើយយើងមកធ្វើការគូសជីបរបស់យើងរបៀបនៃការចុះជីបធំគឺខ្វៀលកន្ទោងដោះគឺយើងធ្វើតារាទេបងប្អូនណាចាគឺយើងវាស់ពីបន្ទាត់ទ្រូងចុះមកក្រោម7លេខហើយយើងវាស់ពីចំណុចបន្ទាត់ត្រង់នេះទៅមុខ1លេខកន្លះចាអញ្ចឹងចំណុចប្រសពរបស់វាគឺនៅចំចំណុចមួយនេះចាពេលដែលយើងបានចំណុចប្រសពហើយយើងធ្វើការគូបន្ទាត់កោងយើងមកកន្លែងនេះគឺយើងត្រូវការប្រើបន្ទាត់កោងបន្ទាប់មកយើងគូពីចំណុចមួយហ្នឹងឡើងមកបកោងមកចំណុចមួយនេះដើម្បីខ្វៀលកន្ទោងដោះយើងឲ្យបានស្អាតចាកន្លែងខ្វៀលកន្ទោងដោះយើងទៅប្រើបន្ទាត់កោងបែបនេះបងប្អូនណាហើយយើងត្រឡប់ឈៀតរបស់យើងចាបន្ទាប់មកយើងមកមើលចំណុចខាងនេះគឺយើងលួចកន្លះលេខដែរបងប្អូនណាគឺយើងចុះ7លេខហើយលួចកោងចូលកន្លះលេខដូចគ្នាយើងកោងចូលកន្លះលេខចាហើយសម្រាប់ការចុះគឺ7លេខដូចគ្នាគឺត្រឹមនេះហើយយើងធ្វើការចូលកន្លះលេខមកអញ្ចឹងចំណុចប្រសពរបស់វាគឺនៅកន្លែងហ្នឹងចាបន្ទាប់មកយើងធ្វើការគូបន្ទាត់កោងមកកន្លែងនេះយើងត្រូវការប្រើបន្ទាត់កោងបន្ទាប់មកយើងត្រឡប់ឈៀតរបស់យើងគឺប្រើបន្ទាត់កោងដូចគ្នាចាបន្ទាប់មកទៀតយើងត្រូវមកបកោងកន្លែងនេះមួយទៀតចាដើម្បីកុំឲ្យវាចេញជ្រុងអញ្ចឹងយើងដាក់វាឲ្យកោងស្អាតចារឿយរាល់តបមកយើងមកមើលជីបតូចរបស់យើងដល់ជីបតូចគឺយើងយកពីប្រវែងនេះមកប្រវែងនេះចែកជា2ឲ្យស្មើតបមកយើងធ្វើការគូបន្ទាត់ត្រង់មួយចេញជីប 0.75 មកខាង 0.75 ចាតមកយើងធ្វើការគូសភ្ជាប់មកតបយើងធ្វើការគូជីបរួចហើយយើងធ្វើការប្រើបន្ទាត់កោងដើម្បីគូសជីបរបស់យើងឲ្យឡើងផុតទៅលើចា
ចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចារួចរាល់ឥឡូវយើងមកមើលកន្លែងតម្រង់កនេះបន្តិចចាកន្លែងកនេះគឺយើងត្រូវឡើងពីបន្ទាត់នេះឡើងមកលើកន្លះលេខខាងនេះក៏ដូចគ្នាគឺយើងត្រូវឡើងពីចំណុចនេះឡើងមកលើកន្លះលេខដូចគ្នាដើម្បីឲ្យពេលយើងដេរទៅគឺវាអត់ខោងចុះក្រោមចាដេរទៅគឺស្មើតើមកយើងភ្ជាប់ពីកន្លះលេខហ្នឹងមកចំណុចនេះមកចាខាងនេះក៏ដូចគ្នាយើងភ្ជាប់មកសម្រាប់ម៉ូតកអាវនេះដែរគឺជាកស្លឹកពោឬក៏ជាគូតលហុងអញ្ចឹងយើងត្រូវប្រើបន្ទាត់កោងរបស់យើងដើម្បីធ្វើការគូសបកោងកអាវរបស់យើងបែបនេះមកចារួចរាល់សម្រាប់ការគូសផ្ទាំងមុខរបស់យើងគឺមានតែប៉ុណ្្នឹងដោយសារវីដេអូនេះមាននាទីវែងដូច្នេះហើយនាងខ្ញុំត្រូវកាត់វីដេអូនេះជា3វីដេអូសូមបងប្អូនរងចាំតាមដានទស្សនាវីដេអូទី2នៅថ្ងៃស្អែកដែលបង្ហាញពីរបៀបនៃការគូសនិងការកាត់ផ្ទាំងខាងក្រោយអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជម្រាបលា